បងភួងក៏ខ្លាំងគេសួរនាំច្រើនពីរឿងរបស់បងចំណិតព្រោះថាអ្នកភូមិនេះអ្នកណាក៏គេស្គាល់ស្លាញ់រាប់អានបងចំណិតគ្រប់ទីគ្នានឹងអ្នកណាអ្នកណាក៏គេដឹងថាបងចំណិតនេះមានចិត្តសប្បុរសធម៌តើឲ្យបងភួងនេះប្រាប់ចាស់ទុំថាយ៉ាងម៉េចទៅអណិតបងភួងណាមិននឹកស្មានថាបងចំណិតក៏ផ្លាស់ប្ដូរលឿនដល់ម្លឹងសោះពិតជាស្មានដល់ដល់មែនហើយខ្ញុំនៅតែគិតដដែលហ្នឹងថាបងចំណិតគាត់មិនគួរណាទៅជាអញ្ចឹងទេខ្ញុំក៏គិតអញ្ចឹងដែរយើងគួរតែគុំចូលទៅនិយាយជាមួយនឹងគាត់អីព្រោះគាត់ហាមហើយថាគាត់មិនចង់ឲ្យអ្នកណាដឹងរឿងនេះទេក្រៅពីពួកយើងពីរនាក់ខ្ញុំដឹងហើយมันเหียนคงชมตายปรูมนุ่มเนียงอ้อยขยมพลังประโดบะดองเหียนปองบอมน้องจองเมียนสนายหากรุมอย่างคอกได้ประทนารัวข้างกรัวซามันเป็นThank you.
ព្រមអត់ធន់ដើម្បីស្នេហាបងហានខ្លាព្រមតស៊ូដើម្បីអូនទុំពេលនេះបងត្រូវលំបាកយ៉ាងណានៅក្បែររៀងរាល់ចាំជ្រុំជ្រែងមកក្រពេបើសិនពេលមួយបងជួបបញ្ហាក្រុមយ៉ាងខុសតើអូនបងភ្លេចកបបាត់ហើយLilo,
នេះក្រែងលោកថាលោកនឹងមិនណាត់ខ្ញុំមកទីកន្លែងសាធិណាអញ្ចឹងឯងមែននេះមានតែស្អីនឹងគិតថានឹងគឺជាមនុស្សសំឡាងតែខ្ញុំណាប់អញ្ញាបាយជាមួយនេះព្រោះតែខ្ញុំគិតថាខ្ញុំជាមនុស្សស្រីដែលមានឋានៈតូចតាចអញ្ចឹងហើយបានជាខ្ញុំសួរលោកថាហេតុអីបានជាលោកនេះចុះចិត្តណាត់ខ្ញុំមកញ៉ាំអីនៅកន្លែងទីសាធិណាអញ្ចឹងដូចនិយាយមិញចឹងតែគ្មានតែស្អីនឹងទេតែខ្ញុំជួបនាងពេលណាធ្វើខ្ញុំនេះមានអារម្មណ៍ថាសប្បាយចិត្តខ្ញុំសូមសរសើរភាពក្លាហានរបស់នាងមិនចោះខ្ញុំអ្នកណាទាំងអស់និយាយតាមត្រង់ចុះលោកលោកគឺជាបរិសុទ្ធទី1ឯងដែលខ្ញុំគោរពតាមការសន្យានឹងការអញ្ជើញតាមពិតទៅខ្ញុំពិតជាស្អប់មនុស្សប្រុសនៅក្នុងលោកនេះណាអូលោកចំណិតថ្ងៃនេះហាសម្ណាងបានជួបលោកម្ដងទៀតរីករាយដូចគ្នាតែបានជួបអណាចុះនេះគឺប្រពន្ធលោកខ្ញុំមិនមែនជាប្រពន្ធរបស់គាត់ទេអញ្ចឹងតែខ្ញុំអាចចូលរួមសុខជាមួយបានទេចាប់ទុកថាខ្ញុំជាអ្នកប៉ែណាបានតាតាមសบายចុះណាអារឿងប៉ានោះទុកឲ្យខ្ញុំវិញណែលោកខែនេះយើងមកញ៉ាំអីភាសារឿងការងារតពីអ្នកដែរបើសិនជាអ្នកទាំងពីរណាត់ជួបគ្នារឿងការងារអញ្ចឹងខ្ញុំគិតថាដូចជាមិនគួររំខានទេសុំទោសផងណាបាទអញខ្ញុំសុំទោសអនឡាញណាចាំពេលក្រោយចុះសាំងជួយវិញថ្ងៃនេះខ្ញុំមានការងារត្រូវធ្វើជាមួយនាងខ្លាចរំខានដល់នាងដូចចំណុចនេះដូចជាគួរសំដល់ឡៃអញ្ចឹងចាំជួបគ្នាក្រោយក៏បានដែរណាបាទអញ្ចឹងសុំលាសិនហើយបាទហ៊ានបំបាក់មុខយើងផងស្រីចង្រៃក្រុមយើងខកដីប្រាថ្នាលោកប្រាថ្នាដូចគាត់ស្រីណាមចង់បាននេះបើខ្ញុំនៅតែយឺតយ៉ាវគាត់ប្រកាសជាបានទៅលើអ្នកដតេមិនខានមើលតែនាងនោះកំពុងតែតាក់ទាញគាត់ដែរនាងជាមនុស្សម្នាក់សាច់ការຫມត់ចត់នោះការងារពីការងារប៉ុន្តែខ្ញុំចង់ប្រាប់លោកថាលោកឯងគួរតែប្រយ័ត្នខ្លួនជាមួយនឹងមនុស្សស្រីដូចជានាងម្នាក់នេះទៅបាទអរគុណច្រើនតែបានដាស់តឿននោះតែមុនហ្នឹងនិយាយថាស្អប់មនុស្សប្រុសទេតែនេះនិយាយចេញមកស្អប់មនុស្សស្រីទៀតហ្នឹងបាទគណៈពេលនេះដែរសូមអញ្ជើញកញ្ញាណែតឡើងបកស្រាយជំនាញរបស់មានចំណងជើងថាស្រឡាញ់បងដល់ឆ្អឹងបាទសូមអរសាទរមួយបងនាងឃើញព្រោះណាអូនចាច
គេយើងអាចតាមមកអស់មកដល់ហើយបាទអរគុណទៅវិញចុះនេះគឺជាឯកសារនៅពេលដែលនាងអានចប់សម្រាប់ចាត់ការមកនឹងជាសញ្ញាសញ្ញានៃឯកសារនេះចប់ហើយគោរពខ្ញុំបាទតាជួយស្រង់ខ្ញុំពិតជាអរគុណលោកហើយណាដែលបានប៉ាវបាល់ល្ងាចខ្ញុំថ្ងៃនេះហើយក៏បាននាំយករឿងល្អរបស់អង្គការគ្មានគ្មានប្រកបដល់ខ្ញុំទៀតមិនអីទេកັບទៅគឺខ្ញុំនេះចង់នាំគ្នាគ្នាមកទីនេះដែរតែនាងមិនទទួលផងខ្ញុំពតិយល់នៅទឹកចិត្តសប្បុរសធម៌របស់លោកប៉ុន្តែខ្ញុំមិនចង់ឲ្យមានភាពរញ៉េរញ៉ៃដល់លោកសម្រាប់ក្មេងៗខ្ញុំចង់នាំពួកគេទៅញ៉ាំអីនៅហាងឆ្ងាញ់ៗទីណាក៏បានដែរចឹងសូមលោកកុំបារម្ភអីមានអីគឺល្អណាស់ហើយខ្ញុំនេះក៏ជឿជាក់លើនេះខ្ញុំពតិអរគុណលោកច្រើនដែលបានផ្ដល់ប្រាក់ច្រើននេះរកពេលដើម្បីជួយដល់ក្មេងៗអរគុណអរគុណច្រើនហើយឯកសារទាំងនេះបើថឹងជានឹងអានហើយបើយកស្របនោះសញ្ញាលើឯកសារនេះប្រកបដោយខ្ញុំវិញនៅពេលនោះមេឃមេឃទាំងនេះក៏មានចំណែកទៅជាមួយនឹងអង្គការកម្មាភិបាលហើយហើយខ្ញុំក៏សង្ឃឹមថាថ្ងៃណាមួយយើងនឹងធ្វើអាចអីធំជាងនេះសម្រាប់មេឃកម្ពុជាហើយនឹងមានអ្នកហែទៀតដែលពួកគេត្រូវការជំនួយចា៎លោកខ្ញុំពិតជាអរគុណខ្លាំងណាស់ដល់ទឹកចិត្តដ៏ល្អរបស់លោកខ្ញុំនឹងនាំដំណឹងល្អនេះទៅប្រាប់ដល់ក្មេងៗពេលដែលខ្ញុំត្រឡប់ទៅផ្ទះវិញបាទអរគុណច្រើនអញ្ចឹងពេលក្រោយចាំជួបគ្នាទៀតចាអរគុណលោកអញ្ចឹងខ្ញុំនៅទៅវិញសិនណាបាទពីណាចឹងកើតមិនដែរលោកមហោទនីឆ្ងាញ់ណាស់ទេមិនដែរឆ្ងាញ់ចូលចិត្តអញ្ចឹងលោកកុំភ្លេចមិនសេះមកពិសារបានខ្ញុំណាបាទអរគុណច្រើនក្នុងពេលនេះណាអញ្ចឹងចាក់ទុកឲ្យខ្ញុំនេះជំពាក់មកពេលសិនចុះនេះជាលេខទូរស័ព្ទរបស់ខ្ញុំពេលណាលោកតំណេសងខ្ញុំវិញឆាប់ឆាប់ណានាងប្រហែលជាគិតថាខ្ញុំទំនេរគ្មានប្រពន្ធកូនទីដឹងបានជាជួចចិត្តខ្ញុំបែបនេះខ្ញុំគួរតែប្រាប់នាងទៅបានណាតកែស្រីតខាននោះមានគេចង់ជួយអីប្រាប់គាត់ទៅថាខ្ញុំចង់ជួយគ្នាទៅសិនបន្តិចណាពេលណាដែលខ្ញុំចប់ខ្ញុំទៅជួបគាត់វិញចា៎កាប់ប៉ាត់អណានគឺជាតកែស្រីនៅទីនេះទេហើយចា៎ក្រុមយ៉ាងខកដីប្រាថ្នាអីប្រាប់គាត់ទៅថាខ្ញុំចង់រួលគ្នាទៅចាំបន្តិចណាពេលណាដែលខ្ញុំចប់ខ្ញុំទៅជួបគាត់វិញចា៎កាប់ប៉ាត់អណានគឺជាតកែស្រីនៅទីនេះទេហើយចា៎តាមមើលនាងរាក់ទាក់ជាមួយខ្ញុំព្រោះតែខ្ញុំជាភ្ញៀវអីតានាងជាតកែត្រូវតែមានតំណែងតំណងល្អជាមួយភ្ញៀវរបស់ខ្លួនអញ្ចឹងហើយខ្ញុំស្មានតែនាងចូលចិត្តខ្ញុំតំណាងដែរខ្ញុំមិនតន់ហាមាត់ប្រាប់នាងមានអីគួរអត់សំណួយមែនទេ
មិនអីទេគឺខ្ញុំខ្លួនឯងដែរគិតឲ្យតែឈ្ងួតឈ្ងួតនោះលើចេះល្អអីថ្ងៃស្អែកខ្ញុំទៅកំងអាហារនៅចិត្តនោះទីនោះមហូបឆ្ងាញ់ក្រាន់បើខ្ញុំនឹងចាំលោកហើយយើងទៅញ៉ាំមហាពេលថ្ងៃនៅទីនោះជាមួយគ្នាណាអឺណែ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 តិចនឹងចូលចិត្តខ្ញុំតែដឹងវាមិនអាចទៅរួចទេខ្ញុំត្រូវតែប្រាប់នាងឲ្យដឹងថាខ្ញុំមានប្រពន្ធហើយដើម្បីកុំឲ្យនាងនេះយល់ច្រឡំស្អីទៀតអោះលោកក៏មកវិញបាទចង់កុំឲ្យកុំបងតាតែនាងខ្ញុំមិនមានពេលយូរទេតែញ៉ាំអីហើយខ្ញុំមិនចាប់តែធ្វើការវិញលោកនេះរវល់តែដាក់នឹងផងឯងខ្ញុំនឹកស្មានថាលោកមកជួបខ្ញុំថ្ងៃនេះមិនគិតពីការងារតើខ្ញុំគួរតែប្រាប់នាងថាម៉េចដើម្បីឲ្យចប់រឿងនោះនាងចូលចិត្តខ្ញុំឬក៏នាងគ្រាន់តែតំណាក់តំណងល្អជាមួយខ្ញុំក្នុងនាងជាភ្នៀវពិសេសរបស់នាងនេះលោកកំពុងគិតអីណាបើសួរនាងតាមត្រង់ដូចជាខ្មាស់នាងបើនាងថាអត់បានចូលចិត្តខ្ញុំទេគ្រាន់តែរាក់ទាក់ជាភ្ញៀវខ្ញុំមិនរត់តែខ្មាស់នាងទៅទៀតហើយអីលោកនាងចាំចង់បើសិនជានាងចង់សួរអីសួរខ្ញុំមុនចុះណាលោកសួរខ្ញុំមុនមិនចុះមិនអីទេឲ្យនាងសួរមុនចុះខ្ញុំមកបើតែចង់ជួបលោកឲ្យបានច្រើនជាងនេះខ្ញុំជឿចិត្តលោកខ្ញុំពិតជាជឿចិត្តលោកមែនណាតើយើងនឹងពីរនាក់អាចទៅជាមួយនឹងគ្នាបានទេអឺអណែតខ្ញុំដែរខ្ញុំខ្ញុំមិនដែលសារភាពបែបនេះចំពោះនៅប្រុសណាបើសិនលោកពេញចិត្តខ្ញុំខ្ញុំក៏រំខានលោកទៀតដែរណែចុះសិនកុំសិនមកណាខ្ញុំមានរឿងចង់និយាយជាមួយនាងខ្ញុំមានរឿងចង់ប្រាប់តែនាងថាខ្ញុំនេះខ្ញុំនឹងមិនជប់មុខលោកទៀតទេនេះជារឿងអាម៉ាស់របស់ខ្ញុំខ្លាំងខ្ញុំនឹកស្មានថាលោកក៏ចិត្តខ្ញុំដែរដូចខ្ញុំនិយាយបែបនេះខ្ញុំមិនគួរណាធ្វើឲ្យជប់ឈ្ងួតបែបនោះសោះណែគ្មាននរណាម្នាក់អាចហាមចិត្តខ្លួនឯងបានទេកុំគិតអញ្ចឹងអីណាមនុស្សម្នាក់ម្នាក់តែងតែមានអារម្មណ៍ចូលចិត្តនឹងការស្រឡាញ់របស់ខ្លួនស្ថានភាពត្រង់ត្រង់អញ្ចឹងវាជារឿងល្អវាអាចនឹងចម្លើយភ្លាមភ្លាមនៅណែអញ្ចឹងតើលោកចូលចិត្តខ្ញុំដែរអត់តើឲ្យខ្ញុំគូតើនិយាយយ៉ាងម៉េចទៅនេះដើម្បីកុំឲ្យធ្វើបាបចិត្តនាងកាន់តែខ្លាំងឡើងនោះបើជ្រើសយកមុខក្រៅយ៉ាងនេះហើយខ្ញុំនឹងមិនចាក់ចេញទៅវិញនឹងគ្មានចម្លើយនោះទេតើលោកបើតិចចិត្តខ្លះហើយ
ខ្ញុំណែខ្ញុំក៏ចូលចិត្តនាងដែរតែថាបើលើពាក្យនេះខ្ញុំអត់ចិត្តទេខ្ញុំខ្លាចនាងខោចិត្តលើខ្ញុំនិយាយឲ្យតែរួចទៅស្ដាប់ហើយខ្ញុំកាន់តែធ្វើឲ្យនាងរឹតតែយល់ច្រឡំខ្លាំងឡើងហើយធ្វើមិនទៅនេះក្រុមយើងខក្ដីអូនមិនក៏អូនមិននិយាយជាមួយបងសោះអញ្ចឹងមកពីអូនអត់ដឹងថាត្រូវនិយាយអីមកបងអឺចឹងអូនចូលកណិតម្នាក់ឯងក៏បានដែរបងចាំអូននៅហាងម្ដងៗនេះចុះឬមួយក៏ទៅកន្លែងធ្វើការវិញក៏បានអត់ទេមានមិនអាចទេណាបងនាំអូនឯងមកអញ្ចឹងហើយបងត្រូវនាំអូនឯងទៅជួបពេទ្យអូនឲ្យយ៉ាងម៉េចមកយ៉ាងនេះបងមើលទៅអូននេះដូចជាមានវិបត្តិអីម្យ៉ាងมันចង់ជួបបងហើយអូនអាចជឿអីក៏មិនដែរប្រាប់បងដែរដូចជាគិតពីបងអញ្ចឹងមកទីអូនឃើញបងរវល់ពេកហ្នឹងទោះបីជាបងរវល់ការងារយ៉ាងណាក៏ដោយក៏បងនេះអាចឆ្លៀតពេលមកជួយអូនទៅពេទ្យបានដែរអូនឈឺត្រូវការបងមើលថែតែអូនត្រូវក៏ប្រាប់បងឲ្យដឹងដែរណាអូនអត់កើតអីទេបងមិនច្រឡំទេអូនអត់អីយ៉ាងម៉េចមើលតែមុខចុះដូចជាមានវិបត្តិអីម្យ៉ាងទឹកមុខក្រៀមក្រំហើយដូចជាមិនចង់ជួបបងនិយាយស្អីជាមួយបងអីមិនតិចសោះមកចឹងបើសិនជាវាយធ្វើបែបនេះដូចជាធ្វើបាបទៅខ្លួនឯងចឹងណាក្រៀមក្រំចិត្តម្នាក់ឯងព្រោះឯងដឹងអត់អូនអត់អីណាអូនសប្បាយចិត្តវិញទេអូនប្រកាសថាវាយសប្បាយចិត្តវិញចេះបណ្ដឹងថានាងជាចាប់ប៉ុណ្ណាទេពេលដែលឃើញខ្ញុំបណ្ដាប្រពន្ធខ្ញុំអញ្ចឹងនោះខ្ញុំអាណិតនាងណាស់អាណែតខ្ញុំមិនចង់ឃើញនាងខូចចិត្តទេណាThank you.
ងចំណិតចង់ចាប់ត្រីតែពីផងឯងមិនក៏បងទៅសិក្សាជាមួយនឹងស្រីម្នាក់នោះទៅវិញខ្ញុំមិនអស់ចិត្តទេខ្ញុំត្រូវតំណាត់បងសួរឲ្យដឹងរឿងម្ដងបងឯងម្នាក់ស្រីទៅនៅខាងនោះដូចជាអ្នកចម្រៀងជាអ្នកអង្គការថ្ងៃមុនខ្ញុំមិនចង់ឃើញញៀនទេអ្នកណែខ្ញុំមិនចង់ឃើញញៀនឈឺចាប់ទេមិនក៏មាននឹងយកអីសោះអញ្ចឹងព្រះអើយរឿងកាន់តែពិបាកហើយញៀនអូនណាបែប្រាប់ថាឲ្យអូននេះញ៉ាំបានទៀងទាត់តែវាខូចសុខភាពណាស់អូនដឹងហើយតែអូនចង់ទៅសួរសុខទុក្ខអ្នកដែលស្គាល់គ្នាតាមិនអីទេអូនញ៉ាំបានច្រើនច្រើនទៅណាមើលឃើញមករយៈនេះអូនរវល់ខ្លាំងណាស់មើលទៅក៏ស្គមដែរក៏ពីគ្រូឯងខ្លះផងទៅណាអូនចាអរគុណមើលរុញយ៉ាងខកដីប្រាខ្ញុំចង់ដឹងតើបងស្រឡាញ់មួយណាទឹកប្រកបបងដឹងហើយមែនទេថាហេតុអីបានជាខ្ញុំណាត់ជិតបងក៏ល្អដែរខ្ញុំក៏ចង់ជួបនាងដែរជារឿងល្អណាស់ដែលណាត់ជួបគ្នាខ្ញុំចង់និយាយជាមួយនាងបានច្បាស់បងតើបងត្រូវគេស្អីជាមួយអ្នកស្រីគូតែទីបីរបស់មែនអូហេតុអីវាក៏បងប្រាប់ខ្ញុំខ្ញុំព្យាយាមប្រាប់នាងប្រហែលដងហើយ
ុំតោះតោះហើនៅនេះអត់កាត់អីទេអីគឺលោកឯងគឺលោកយើងតាំងពីញ៉ាំធ្លាប់ស្គាល់គ្នាអីយើងធ្លាប់ជួបគ្នានៅហាងលោកកានអីហាងលោកផ្កាអូហ្ឡូបាទបាទជំនិតសួរលោកបូរ៉ាបាទសួស្ដីបាទខ្ញុំជំនិតតើលោកបូរ៉ាមកដល់ត្រឹមណាហើយអូសុំទោសផងលោកជំនិតថ្ងៃនេះខ្ញុំអត់បានមកជួបទេអឺហើយចុះលោកបូរ៉ាថ្ងៃណាអាចទៅណែជួបគ្នាបានមិនចាំបាច់ចាំខ្ញុំទេព្រោះម្សិលមិញខ្ញុំបានទៅចុះកងត្រាជាមួយក្រុមហ៊ុនគេរួចបាត់ហើយចុះអាគម្រោងដែរថាលោកបូរ៉ាចង់សហការជាមួយគ្នាគិតយ៉ាងម៉េចវិញ Consult Chow Center ប៉ណ្ណឹងសិនបានហើយណាខ្ញុំរវល់បន្តិចបាទមិនអីទេបើសិនជាមានឱកាសក្រោយចាំខ្ញុំតាក់ទងជាមួយលោកបូរ៉ាម្ដងទៀតបាទអរគុណច្រើនហើយអីក៏បងនិយាយចឹងឬក៏បងចង់ឃ្លាតឆ្ងាយពីអូនបងជប់ឆ្លាញ់អូនហើយមែនទេខ្ញុំសង្ឃឹមថាខ្ញុំនឹងបានជប់បងបន្តិចទៀតណាខ្ញុំគ្រាន់តែចង់ជប់បងជាលើកចុងក្រោយណែតអណែតណែតស្រាប់តែណែតក្រុមយ៉ាងខោ